ជំរាបសួរបងប្អូនទាំងអស់គ្នាតាថ្ងៃនេះសូមបង្ហាញបទីលតិចមកដើម្បីចែកជូនបងប្អូនទាំងអស់គ្នាបាទបើនិយាយទៅបើអ្នកដែលចូលចិត្តរុក្ខជាតិបាទចូលចិត្តរុក្ខជាតិបានថាបានដឹងថារុក្ខជាតិខ្លះវាប្រយោជន៍រុក្ខជាតិខ្លះវាមិនប្រយោជន៍បាទបាទតែពីទ្រុគជាខ្លះធ្វើឲ្យយើងមានបញ្ហាសុខភាពដែរដូចពុលដូចអីចឹងណាបាទតែយើងស្គាល់ដែរបាទតែថ្ងៃនេះខ្ញុំបាញ់ពីពទាលតែគេពេញនិយមពទាសារិកាបាទអានេះគេហៅពទាសារិកាពទាសារិកានេះបើនិយាយការដាំវិញវាងាយស្រួលដែរយើងអាចកាត់វាឬក៏វាតោងតាមដៃចឹងណាបាទវាដោះទៅយើងអាចយកមកដាំឲ្យបានបាទទីលសារកាបើតែវាមានសារកាតូចហើយសារកាធំបាទហ្នឹងហើយហើយល្អហ្នឹងបងប្អូនថ្ងៃនេះរុក្ខជាតិនេះអត់ត្រូវការពន្លឺថ្ងៃខ្លាំងទេបាទមិនលុបប្រសិនថាមិនលុប 70% បាទមិនលុប 70% ហើយ 30% ហ្នឹងគឺថ្ងៃបាទបើមិនលុបពេកក៏វាមិនល្អដែរបើទីលនេះបាទភាសាអង់គ្លេសគេហៅថា spider plant បាទ spider plantspider វាមានប្រភេទកភ្លឹងវាមានប្រភេទបតិរិជនីហ្នឹងក៏ហៅ spider plant ដែរបាទអញ្ចឹងបងប្អូនត្រូវដឹងដែរបាទតែរុក្ខជាតិនេះដែលគេពេញនិយមដាក់លម្អនៅលើតុកឬក៏កន្លែងអូហ្វីសអីចឹងទៅបាទគេពេញនិយមបតិនេះបាទហើយមួយទៀតគឺស្អាតដែរគេហៅខ្លះហៅពពកអីចឹងទៅណាពពកវិលបាទនឹងហើយបងប្អូនត្រូវដឹងអំពីរុក្ខជាតិខ្លះខ្លះដែរពទាលបាទពទាលសារិកាដែលខ្ញុំធ្លាប់បានផុសហើយបាទក្នុង YouTube របស់ខ្ញុំណាបងប្អូនមើលទាំងអស់គ្នាទេបាទបងប្អូនត្រូវដឹងដែរថារុក្ខជាតិខ្លះក៏វាជួយទាំងតាក់ភាពតាក់ទាញហើយក៏ដូចជាអាចបទីមុនស្នែអញ្ចឹងណាបាទដូចជាពទាលសារិកាអញ្ចឹងទៅនៅតុកអូហ្វីសឬក៏នៅកន្លែងបងប្អូនដែលធ្វើការធ្វើអីហ្នឹងយើងត្រូវតែមានដែរបាទខ្លះវាជំនឿដែរបាទបើជំនឿអាគុំសមអាយុដែរបាទហើយយើងដាំក៏យើងត្រូវដឹងប្រភេទរុក្ខជាតិខ្លះដែរវាផ្ដល់ប្រយោជន៍ជូនដល់យើងដែរបាទប៉ុន្តែបើសិនអ្នកលុដោអ្នកផ្ទះដែលគាត់ធំធំអីណាយើងគួរតែមានបទីលឬក៏ដើមឈើខ្លះដែលវាផ្ដល់ប្រយោជន៍ដើម្បីពន្សុទ្ធជាតិខ្យល់បាទបញ្ចេញជាតិពុលជាតិអីទាំងជាដើមបាទហើយបើសិនយើងអត់មានក៏វាមើលទៅដូចជាមើលទៅដូចជាមិនស្រស់ស្រាយហ្នឹងហើយចឹងត្រូវតែមានដែរហើយដូចនេះអានេះគ្នាគេហៅពទាលនាងស្វាយប៉ុន្តែនេះខ្លះហៅល្មៀតសបាទក៏ឬក៏ពទាលស្នែអញ្ចឹងទៅហើយបងប្អូនមើលផើងវាចឹងថ្ងៃនេះមួយខ្ញុំមានពេលខ្ញុំនឹងចេញវីដេអូវែងបាទហើយបង្ហាញពីលក្ខណៈរុក្ខជាតិខ្លះហើយល្ងាចនេះជាដែរជួនកាលខ្ញុំផុសទៅបងប្អូនវាជាប់គេចាក់ចម្រៀងចាក់បាសចាក់អីទៅវាប៉ះពាល់ពេលពេលខ្ញុំថតចេញទៅវាជាប់ copyright បាទជាប់គ្រីសពណ៌ក្រហមអញ្ចឹងទៅវាបាក់ចឹងហ្នឹងខ្ញុំឆ្លៀតពេលណាដែលមើលទៅឱកាសនៅក្បែរក្បែរផ្ទះនៅវានៅផ្ទះបាទខ្ញុំនៅផ្ទះទេពេលផុសទៅវាជាប់បទចម្រៀងជាប់អីទៅវាជាប់ copyright ហើយនៅទីនេះស្អាតតែបទីដែរប្រយោជន៍បងប្អូននេះហើយខ្ញុំបាញ់ទឹកទៅខ្លះវារៀងបាក់កបាទវាបាញ់ទឹកខ្លាំងពេកបាទហើយដល់ពេលវារៀងវាអស់ជាតិទឹកទៅវាមួយម៉ោង2ម៉ោងក្រោយមកវានឹងល្អប្រសើរហើយបាទហើយដូចជាដើមនេះអីហ្នឹងហើយ
បងប្អូនមើលទាំងអស់គ្នាហើយមានពទាលដែរប្រយោជន៍ប្រយោជន៍ច្រើនណាបាទអាហ្នឹងសម្រាប់អ្នកដែលចូលចិត្តបាទអ្នកមិនចូលចិត្តអាហ្នឹងក៏យើងត្រូវដឹងដែរបាទត្រូវដឹងដែរបាទជាខ្លះវាជួយយើងដែរបងប្អូនណាក្នុងហៀមតែប្រទៅត្រូវដឹងប្រភេទរុក្ខជាតិបងប្អូនរុក្ខជាតិខ្លះត្រូវការម្លប់រុក្ខជាតិខ្លះហងសុយមិនហងសុយយើងត្រូវដឹងខ្លះដែរអញ្ចឹងខ្ញុំជាអ្នកធ្វើសួនអញ្ចឹងខ្ញុំដឹងបាទការធ្វើសួនរបស់ខ្ញុំវាជា20ឆ្នាំហើយបាទ20ឆ្នាំហើយអញ្ចឹងតែដឹងខ្លះនេះក៏ឲ្យតបតែងឯផ្កាខ្លះដែលជាតបតែងយ៉ាងម៉េចយ៉ាងណាយ៉ាងណីហ្នឹងយើងត្រូវដឹងដែរបាទប្រភេទផ្កាខ្លះវាត្រូវការម្លប់អត់ម្លប់បាទថ្ងៃអញ្ចឹងទៅយើងត្រូវដឹងបាទអាណានៅខាងក្នុងអាណានៅខាងក្រៅថា indoor plant ឬក៏ outdoor យើងត្រូវដឹងដែរបាទមិនចេះតែអានេះថ្ងៃមុនខ្ញុំបានផុសនេះបន្លែខ្ញុំនិយាយតាមត្រង់ណាការដាំផ្កាល្អជាងបន្លែបាទហើយដាំផ្កាបើថាដាំផ្កានោះអត់ស៊ីគ្នាដាំបន្លែនោះអត់ស៊ីគ្នាមិនទេយូខុសបច្ចេកទេសគ្នាមិនទេបាទហ្នឹងហើយហ្នឹងហើយបើថាដាំបើថាដាំផ្កាដើម្បីស្អាតបាទដោះលឿនទៀតបាទអញ្ចឹងអរគុណច្រើនណារៀងបលុបហើយបាទរៀងបលុបហើយចេញវីដេអូបង្ហាញមកបងខ្លះខ្លះដែរបាទអីក៏មិនអានេះមិនមែនផ្ទះខ្លួនឯងគឺដីគេតិចតួចទេខ្ញុំចេះតែធ្វើទៅហ្នឹងឯងដីគេទេហើយខ្ញុំស្ដាយផ្កាដែរដែលខ្ញុំបានជឿពីគេខ្លះខ្លះទៅក៏មានមកកវិចប្រហែលជា4ម៉ែត្រ4ជ្រុងគឺខ្ញុំឆ្លៀតដាំទៅបងប្អូនណាហើយអានេះជាខ្ជាយខ្មៅឬក៏ថ្លាមឆ្កែខ្មៅបាទជារុក្ខជាតិពិសេសវិសាលណារុក្ខជាតិនេះហើយខ្ញុំធ្លាប់តាមឡើយឃើញបងប្អូនឃើញច្រើនទេបាទនេះឃើញច្រើនហើយបាទនេះឃើញច្រើនមកវិញហើយហើយរឿងលង្កិតដែរបងប្អូនណាឃើញល្អហើយនេះហើយខ្ញុំវិញមុនមានតែពីបីដើមនេះឥឡូវខ្ញុំចាប់ដាំបំបែកវាហើយមានបងប្អូនខ្លះសុំជឿទិញហើយនេះខ្ញុំអាចអាចទីថាទុកធ្វើពូជដែរបើមើលមកវានេះគឺជាដូចមើលគេថារឿងពណ៌ស្វាយឬអាចថាពណ៌កម៉ៅអីយ៉ាងទៅណាយើងអាចធ្វើពូជវាបាទទុកហើយអាចនឹងអាចនឹងយកទៅដាំនឹងដីបាទដាំដីទៅបតពូជបាទហ្នឹងហើយអានេះថ្លាមឆ្កែខ្មៅនេះជាមើលថ្ងៃណាខ្ញុំនឹងចេញវីដេអូតាក់ទងទៅនឹងថ្លាមឆ្កែខ្មៅវិញតាមជំនឿតាមគ្រូបុរាណបាទគ្រូបុរាណឬក៏អសត់ខ្ញុំនិយាយថាប្រយោជន៍របស់វាវាបានទាំងពីរបាទថាអសត់ទាំងអសត់ហើយនឹងជំនឿបាទអ្នកសត្វនឹងជំនឿហើយខ្ញុំនិយាយប្រាប់បងប្អូនត្រួសត្រួសចុះតាចាស់បុរាណច្រើនតែយកមើលពួកវាផ្លំឆ្កែឈួតចុះអីខំហ្នឹងណាផ្លំបាទហើយកូនយំយប់អីហ្នឹងច្រើនតែយកអាហ្នឹងទៅផ្សាផ្លំវាឲ្យវាបាត់ជុំបាត់អីចឹងបាទហើយរមាស់អីឬក៏ឆ្កែខំឆ្មាខំអីច្រើនតែយកអាហ្នឹងយកទៅបុកណាបងប្អូនមើលមកវានេះបាទហ្នឹងហើយចឹងគេហៅថ្លំឆ្កែខ្មៅនេះបាទហើយជំនឿផ្សេងផ្សេងទៀតដែរបងប្អូនត្រូវតែដល់អ្នកគ្នាហើយរឿងយប់ហើយបាទនេះយប់ប្លុបហើយបាទបងប្អូនមើលមិនទៅច្បាស់ទេបាទនេះដេមកវិចណៃបងប្អូនឆ្លៀតដាំជូនបងប្អូនទាំងអស់គ្នាបានកំសាន្តហើយបើសិនជាគិតថាបងប្អូនចង់បានផ្ទាលឯងទីខ្លះខ្លះបងប្អូនអាចតាក់ទងមកខ្ញុំមកបានគ្រាន់បានកម្រៃខ្លះខ្លះដែរបាទយើងបើយើងមិនលូកក៏វាមិនកើតបាទចែកចាយបងប្អូនបានផ្ដល់ខ្លះមិនទិញកាតទីអីបញ្ចូលមានអ៊ីនធឺណិតមានអីផុសវីដេអូចែកជូនបងប្អូនទាំងអស់គ្នាបាទហ្នឹងហើយអានេះកម្រអានេះប្រភេទពុកមាត់ឆ្មាខ្ញុំអត់ឲ្យផុតពូជទេបងប្អូនពុកមាត់ឆ្មារបស់ខ្ញុំនេះខ្ញុំអត់ឲ្យផុតពូជទេបាទហើយអានេះសំដើមសំដើមស្អីនេះគេហៅ
្រីនោមលេទីហ្វីលីយមបាទលេទីក្រីនោមលេទីហ្វីលីយមនេះហើយដែលធ្វើឲ្យខ្ញុំបានគេស្គាល់បាទហើយក៏គេទិញច្រើនដែរលោកជានេះស្គាល់ច្រើនពេកទៅផត់ពូជអស់ហើយបាទផត់ពូជអស់តែខ្លួនឯងសោះតែមកផឹងហ្នឹងអញ្ចឹងអរគុណច្រើនបងប្អូនណានិយាយរឿងយូរតិចហើយបាទ